បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទមីស្ទ័រ IC បាទយកខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកជុំនឹងរឿងរ៉ាវបាទតាក់តិនតឹងបរោះម្នាក់បាទបាទបបួលបាទអនារីម្នាក់ដែលមានសិទ្ធិមិនគ្រប់នឹងបាទឲ្យចូលទៅក្នុងបន្ទប់របស់ខ្លួនឲ្យបោះសម្អាតបន្ទប់បាទពេលដែលបោះសម្អាតបន្ទប់នោះបរោះម្នាក់នេះក៏បានចាក់រឿងអនភាពបាទឲ្យនារីម្នាក់នេះមើលបាទឲ្យឲ្យក៏ பராம នឹងចាប់ប្រព័ន្ធ នារីម្នាក់នេះប៉ុន្តែនារីដែលមានសិទ្ធិមិនគ្រប់នឹងមិនព្រមបាត់ខ្លួនក៏បានចាប់រំលោភបាត់នារីដែលមានសិទ្ធិមិនគ្រប់នឹងរហូតដល់បានសម្រេចបាត់ហើយដល់ពេលនារីដែលសិទ្ធិមិនគ្រប់ក៏មានកូនទៅបាត់ធ្វើបាយការរឿងរ៉ាវមួយនេះកើតឡើងបាត់ໄດ້ធ្វើឲ្យសមាជិកមានការខកខ្លួនតែម្ដងបាត់ដូច្នេះសូមបងប្អូនតាមដានរឿងរ៉ាវលម្អិតបាត់តែកតិនទៅនឹងរឿងរ៉ាវឲ្យមួយនេះជាមួយខ្ញុំបាត់ជាបន្តបាត់ដៃរឿងរ៉ាវនេះកើតឡើងនៅខេត្តបៃលិន បាទពិតជាដល់កឲ្យហើយបាទឲ្យតែហៅមុខសម្អាតបន្ទប់ដឹងតែបើករឿងអះឲ្យមើលបាទរហូតដល់នាងមានផ្ទៃពោះបាទកាតឡើងនៅខែបៃលិនបរមម្នាក់បាទបរមម្នាក់ត្រូវបានគេស្គាល់ថាគឺជាជាងភ្លើងបានហៅនារីមានសតិមិនគ្រប់ឲ្យមុខបោះសម្អាតនៅក្នុងបន្ទប់ខ្លួនបាទហើយក៏យករឿងអាហារភេសជ្ជៈនៅក្នុងទូរសាពដៃមកឲ្យនាងមើលបាទរួចបបូរមភេទបាទលុះនាងមិនព្រមបាទខ្លួនក៏បានចាប់រំលោភបាទរហូតដល់មានផ្ទៃពោះទៅបែករឿង មកត្រូវនិរីរងគ្រោះនេះបដងនគរបាស្នងកាខេតបាត់ចាប់ខ្លួនបញ្ជូនទៅតុលាការបាត់ហេតុការចាប់ខ្លួននេះបានកើតឡើងកាលពីព្រឹកថ្ងៃទី9ខែមករាឆ្នាំ2017បាត់ស្ថិតនៅក្នុងភូមិសាព្រំឃុំស្ទឹងកើតស្រុកសាឡាក្រៅ បាទប្រភពបានដឹងថាជនសងសាយដែលមានឈ្មោះថាចောက်ផងបាទភេទប្រុសមេអាយុ32ឆ្នាំបាទជាជាយងភ្លើងរស់នៅក្នុងភូមិខុំកាត់ខាងលើបានធ្វើសកម្មភាពបាទចាប់រំលោភផ្សេងសន្តិវៈទៅលើនារីរងគ្រោះម្នាក់ដែលមានអាយុ25ឆ្នាំជាអ្នកបោសម្អាតបាទតាម បាទបាទតាមអចនបណ្ដាកោបាប្រមទានកម្រិតធននៅស្ណងកានកោបាខេតបាននឹងដឹងថាបាទនៅក្នុងអំឡុងខែកក្ដដានិងសីហាឆ្នាំ2016មានករណីរំលោភផ្សេងសន្តិវៈបាទកាត់ឡើងនៅចំណុចផ្ទះជួរបាទនៅក្នុងម៉ូរីមកត់ពេចបាទដោយអាចជនសងសាយខាងលើបាទរំលោភនារីរងគ្រោះបាទដែលមានសតិមិនគ្រប់រហូតនាងមានតៃពោះ បន្ទាយប្រភពក៏បានបន្តទៀតថាមុនពេលការស៊ើបអង្កេតជនសងសាយបានទូរស័ព្ទហៅនាងឲ្យទៅបោះសម្អាតនៅក្នុងបន្ទប់ផ្ទះជួលរបស់ខ្លួនបាត់ពេលនាងបានទៅដល់គណៈដែលកំពុងតែបោះសម្អាតបន្ទប់បាត់ស្រាប់តែជននេះបាត់ជនសងសាយបានដ ਾਇ ចូលទៅក្នុងទៅខាងក្នុងហើយក៏និយាយបបួលនាងរួមភេទនាងមិនព្រមបាត់ក្រោយមកជនសងសាយបានឲ្យនាងមើលវីដេអូអាផេក្នុងទូរស័ព្ទដៃរបស់ខ្លួនបាត់រួចក៏មានអារម្មណ៍បបួលនាងរួមភេទម្ដងទៀត បតាយនាងនៅតែមិនយល់ព្រមដដែលបាត់ទើបរកគេបាននិយាយថាបើនាងមិនយល់ព្រមនឹងឲ្យប្រាក់ចំនួន5ដុល្លារខណៈនាងមិនអត់បានទទួលផងនោះមកស្រាប់តែជំនរងครัวនោះបានស្ទុះទៅអោបនាងពីក្រោយបើរួចទៅចាប់ដួលទៅលើពូក្នុងបន្ទប់ហើយក៏ធ្វើសកម្មភាពរំលោភហើយនាងនៅតែមិនព្រមបាត់តើកាត់ទៅជារឿងប្រតាយប្រតបគ្នា បានឲ្យប្រភពលដដែលបានបន្តទៀតថាក្រោយមកជនសងសាយនោះនេះក៏ធ្វើដដដែលដដដែលមួយចំនួន3ទៅ4លើកបានដើរនៅក្នុងដើមខែសីហាឆ្នាំ2016បាត់ជនសងសាយបានហៅនិស្សិតរងគ្រូឲ្យទៅបោះសំអាតបុរីមកតពេជ្រដែលបាត់ដដដែលនៅក្នុងបន្ទុកលេខ S22 បានត្រូវប្រាប់ថាមានសត្រីចាស់បានអាចាស់ចាស់ចំនួន2ទៅ3នាក់មកធ្វើការនៅទីនោះដែរបាននិយាយពេលនេះទៅដល់មិនឃើញមាននរណាម្នាក់ឡើយហើយបរោះលម្អកាមក្នុងនោះនេះ បាទក៏បានចាប់ដៀងផ្ដួទៅលើពូករួយកោះរំលោភរហូតដល់បានសម្លាប់អាមួយលើកបាទក្រោយពីបានសម្លាចហើយជន់សងសាយបានកំរៀមសម្លាប់នារីរោងครัวដោយនាងភ័យខ្លាចក៏លាក់រឿងនេះມັນឲ្យប្រាប់ឪពុកម្ដាយបងប្អូននោះឡើយបាទរហូតដល់ក្រោយមកលបងរំលោភជាបន្តបន្តរហូតនាងមានទីពោះកាន់តែធំឡើងធំឡើងបាទទើបទម្លាយរឿងនេះប្រាប់ បាទតាមដំណើររឿងបាទហើយឪពុកម្ដាយរបស់នាងក៏បានដាក់ពាក្យបណ្ដឹងដើម្បីឲ្យធ្វើការចាប់ខ្លួនជននេះតែម្ដងបាទហើយហេតុនេះហើយគឺជា목ជនល្មើសដែលគាត់បានធ្វើការគំរាមសម្លាប់ស្ត្រីដែលមានសិទ្ធិបេនគ្រប់បានក៏ហក់ជាច្រានដងហើយក៏បានចាប់រំលោភពីច្រានលោកច្រានសាផងដែរបាទនៅពេលនេះត្រូវបានសមាគមធ្វើការចាប់ខ្លួនហើយពីបទរំលោភផ្សេងផ្សេងវិយៈបាទអញ្ចឹងការចាប់គងក៏មិនតិចឆ្នាំនោះដែរ អាចារ្យឬរ៉ែមួយនេះយាយខ្ញុំក៏សូមបញ្ចប់ត្រឹមនេះអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា